មហាយក្សិនបង្កើនការចំណាយលើវិស័យកាពិជាតិ7.2%ហើយឈប់ប្រៅពីបង្រួមបង្រួមដោយសន្តិភាពជាមួយតៃវ៉ាន់ប្រិមត្តទូរទស្សនកជនជាទីមេត្រីគណៈភិបតានតឹងភុមសាណនយោបាយកាន់តែស្មុកស្មាញហើយថែមទៀតទាំងប្រឈមនឹងបញ្ហាប្រជុំពុខមហាយក្សិនគ្រងនឹងបង្កើនការចំណាយលើវិស័យកាពិជាតិរបស់ខ្លួនចំនួន7.2%នៅឆ្នាំនេះដែលជាអត្រាដោយគ្នៀកាលពីឆ្នាំមុន បន្ទាយខ្ពស់ជាងការព្យាករណ៍កំណើនសេដ្ឋកិច្ចរបស់រដ្ឋាភិបាលថាវិការនេះបែងចែក1ក្បៀ67ពាន់ពាន់លៀនយ៉ន់ត្រូវនឹង230ក្បៀ6000លីដុល្លារដល់ការចំណាយលើវិស័យយោធា នេះជាក្តីបារម្ភសម្រាប់ប្រតិជនខាងរបស់យើងនៅសហរដ្ឋអាមេរិកអំពីចេតនាយុទ្ធសាសក្នុងការអភិវឌ្ឍកងកម្លាំងប្រដាប់អាវុធរបស់រដ្ឋធានីប៉េកាំងខណៈដែលភៀតតានតឹងបានកើនឡើងយ៉ាងខ្លាំងក្នុងប៉ុន្មានឆ្នាំថ្មីៗនេះលើបញ្ហាកោះតៃវ៉ាន់នៅក្នុងរបាយការណ៍ដាច់ដោយឡែកមួយទៀតប្រតិជនបានអះអាងថាខ្លួននឹងប្រឆាំងដាច់ខាតចំពោះសកម្មភាពបំបែកខ្លួនដែលមានគោលបំណងស្វែងរកឯករាជ្យភាពរបស់តៃវ៉ាន់និងការជ្រៀតជ្រែកពីបរទេស របបកុបបတ်បន្ថែមថាប្រទេសចិនកុម្មុយនីនឹងមានជំហររដ្ឋអង្គកាន់តែខ្លាំងក្នុងការជំរុញបបផក្នុងការបង្រួបបង្រួមប្រទេសឡើងវិញដោយលុបចោលពីការបង្រួបបង្រួមដោយសន្តិភាពដែលធ្លាប់ត្រូវបានប្រើនៅក្នុងរបាយការណ៍មុនៗដំណើរគ្នានឹងការប្រកាសដំណាលថាវិការការការពីជាតិរបស់ប្រទេសចិនរដ្ឋមន្ត្រីការទូតតៃវ៉ាន់លោកឈាវគូឆេងបានអះអាងនៅថ្ងៃអង្គារថា กองกําลังប្រដាប់អាវុធរបស់តៃវ៉ាន់នឹងបង្កើនចំនួនសមយុទ្ធមីស៊ីលដែលពួកគេធ្វើនៅឆ្នាំនេះចំពេលមានសម្ពាធយោធាកើនឡើងរបស់ចិនដើម្បីបង្ខំឲ្យកោះនេះទទួលយកការធានាអធិបតេយ្យភាពរបស់រដ្ឋនីប៉េកាំងឆ្លើយសំណួររបស់អ្នកសាស្ត្រប៉ដាមីននៅក្រៅសភាលោកឈីវបាននិយាយថាក្រសួងនឹងបង្កើនភាពញឹកញាប់នៃសមយុទ្ធមីស៊ីលដើម្បីឆ្លើយតបទៅនឹងការផ្លាស់ប្ដូរនៅក្នុងការគម្រាមកំហែងរបស់សត្រូវលោកឈីវបានបន្ថែមថា កាលពីអតីតកាលសមយុទ្ធមីស៊ីលត្រូវបានធ្វើឡើងតែនៅពេលខ្លះក្នុងមួយឆ្នាំប៉ុណ្ណោះដើម្បីកំណត់ផលប៉ះពាល់ដល់អាកាសចរណ៍និងជីវិតប្រចាំថ្ងៃប៉ុន្តែយើងត្រូវពិចារណាលើការជំរុញការវឹកវររបស់យើង 13ឆ្លោយតបទៅនឹងស្ថានភាពរបស់ស្រ្តីដោយបន្ថែមថាប្រមាណគ្រាប់កំភ្លើងដែលប្រើក្នុងសមយុទ្ធនិងស្របតាមបົດបញ្ញត្តិលោកមិនបានបញ្ជាក់លំអិតអំពីអត្តន័យនោះទេគូបញ្ជាក់ថាកំណើនចំណាយលើវិស័យយោធាក្នុងឆ្នាំនេះរបស់ចិនគឺជាការកើនឡើងលើកទី9ជាប់ៗគ្នារបស់មហាយជ្ជចិនគណៈប្រទេសនេះជាមហាអំណាចសេដ្ឋកិច្ចลំដាប់ទី2លើសកលលោកបន្ទាប់ពីបងធំអាមេរិកសភាប្រជាជនចិនគ្រប់នឹងស្ដាប់ប្របៃការកាងងារដំបូងរបស់ ជាអរដ្ឋមន្ត្រីលីឈៀងនៅក្នុងកិច្ចប្រជុំប្រចាំឆ្នាំរបស់ខ្លួននៅរដ្ឋធានីប៉េកាំងចិនបានកំណត់គោលដៅកំណើនសេដ្ឋកិច្ចប្រហែល5%សម្រាប់ឆ្នាំ2024ស្រោលនាងគ្នាទៅនឹងឆ្នាំមុន